ង្ហាញពីដើមចំបៃបងក្រហមរបៀបនៃការដាំចំបៃបងក្រហមនៅតាមសួនបងប្អូននៅតាមសួនខ្ញុំសូមបង្ហាញពីដើមចំបៃនៅតាមសួននិងវិធីសាស្ត្រនៃការដាំដើមចំបៃនៅតាមសួននៅចេញផ្កាច្រើនហើយនឹងមើលទៅល្អមែនទែនបងប្អូននេះត្រង់ជួរណាស់ចឹងគេដាំចេះគេជាលក្ខណៈមួយក្នុងសួនសម្រាប់ជាលម្អសួនពេលដែលយើងដល់លីបងប្អូនសួនចំបៃពោក្រហមអានគឺជាដើមចំបៃពោក្រហមហើយរបៀបនៃការដាំរបស់គេគឺគេដាំតាមជួរជួរនៅក្នុងសួនដាំនេះជាលក្ខណៈសួនដាំជាលក្ខណៈសួនបងប្អូនសានមែនតើនេះដើមចំបៃពោក្រហមអត់សូវមានស្លឹកទេប្រសិនសាតែគេបេះវាចូលទៅផ្កាទុកមើលទៅលម្អមែនតើនេះល្អណាស់ដើមចំបៃពោក្រហមមានការល្អមែនតើកញ្ចុំកញ្ចុំស្អាតស្អាតបងប្អូនការចំបៃពោក្រហមស្អាតមែនតើសូមបង្ហាញពីទិដ្ឋភាពការចំបៃពោក្រហមវាទៅគួរឲ្យកយគុណគួរជាទីពេចពើរមលមើលបងប្អូននេះដើមនេះមានលក្ខណៈសំខាន់គឺយើងដាំទុកជាលម្អផ្ទះទុកជាលម្អស្តាមសួននេះល្អមែនតើងាយស្រួលដាំមែនតើដើមនេះមើលស្អាតស្អាតមែនតើស្អាតវាទៅល្អណាស់បងប្អូនវាទម្រង់នៃដើមរបស់វាវាដាំក្នុងសួនវាទៅល្អមែនតើល្អនេះវិធីសាស្ត្រនៃការដាំនៅសួនវាទៅល្អមែនតើមើលពេលល្ងាចគឺល្អក៏ហោមស្អិនចាប់តែម្ដងបងប្អូនសូមទស្សនាវីដេអូបន្តពោក្រហមចំបៃពោក្រហមគេដាំនៅទីនេះគឺសម្រាប់លម្អតាមសួនបងប្អូនតាមសួនបើបានវិញនេះដាំគេដាំត្រង់ជួរត្រង់ជួរមែនតើស្អាតស្អាតដាំចំបៃពោក្រហមនេះសូមទស្សនាបន្តតទៅទៅនឹងដើមចំបៃពោក្រហមនេះបងប្អូនបានឃើញហើយអញ្ចឹងនេះគឺជាចំបៃពោក្រហមដែលងាយស្រួលដាំជាទីបំផុតនៅក្នុងសួននៅតាមទីសាធារណៈនានាដែលចង់ដាំនេះសូមទស្សនានេះគេដាំនៅល្អមែនតើដើមវាទៅពីមកដាំអរណាស់បងប្អូនមែនតើការចំបៃពោក្រហមនេះនៅបានទស្សនាវីដេអូនេះកុំភ្លេចជួយ Subscribe និង Like និង Share បានច្រើនច្រើនទុកជាចំណេះដឹងនិងចែកជូនទៅដល់បងប្អូនតែងតែនិយមដាំដើមផ្កាបើស្គាល់ពីដើមចំបៃពោក្រហមដើមចំបៃពោក្រហម
ាតមែនតើបងប្អូនស្អាតទស្សនាដើមចំបៃពណ៌ក្រហមដូចតទៅចំបៃពណ៌ក្រហមបងប្អូនកុំភ្លេចជួយគាំទ្រ Channel Agree Cultures សូមទស្សនានេះហើយវីដេអូនេះហើយកុំភ្លេចចុច Subscribe និង Like នេះសិនបានច្រើនច្រើនសូមជួយគាំទ្រស្នាដៃកូនខ្មែរពិតពិតសូមអរគុណសូមជម្រាបលាចំបៃពណ៌ក្រហមអនេះស្លឹកវាយាស្លឹកវាគេបេះអស់លែងទុកតែពីរតងតែប៉ុណ្ណោះកាកូឡាពណ៌ក្រហមសូមទស្សនាបន្តទៅទៀតកាកូឡាពណ៌ក្រហមនៅនឹងហមហមល្អនេះអាយបៃកាចំបៃពណ៌ក្រហមបងប្អូនកាចំបៃពណ៌ក្រហមងាយស្រួលដាំងាយស្រួលថែចំកញ្ចុំស្អាតនឹមចំបៃពណ៌ក្រហមផ្កាក្រចុំនេះការចំបៃពណ៌ក្រហមកុំភ្លេចទស្សនាវីដេអូនេះហើយកុំភ្លេចជួយចាប់ជួយចុច Subscribe និង Like និង Share ឲ្យបានច្រើនច្រើនដើម្បីចែករំលែកវីដេអូនេះជូនទៅដល់បងប្អូនយើងទាំងអស់តែងតែនិយមដាំផ្កាតាមសួនតាមផ្ទះ។